នៅស្លាញ់នឹងកុលកេសីនោះទៀតមែនទេបានជាលោកប្តីនេះមិនព្រមសម្លុតសួរវាឲ្យវាប្រាប់ថាមានប្រាក់ទាំងអស់នោះវាលាក់ទុកនៅកន្លែងណាខ្ញុំផ្លេចប្រាប់យាយផងថាខ្ញុំអរគុណគាត់ហើយអត់អីទេអញ្ចឹងពួកយើងទៅវិញសិនហើយខ្លាចមានកលីគាត់ឃើញ